ទី2ចំពោះអ្នកដែលមិនតន់ឧទាហរណ៍ថាអត់បានធ្វើស្វ័យប្រកាសនៅពេលនេះអត់បានធ្វើស្វ័យប្រកាសអ្នកនោះនឹងត្រូវទី1យើងបានជាគោលនយោបាយរបស់រាជរដ្ឋាភិបាលយើងបានកំណត់ថានៅក្នុងជារៀងរាល់ឆ្នាំឧទាហរណ៍មួយឆ្នាំម្ដងយើងមើលថាតើលទ្ធភាពនៃប្រទេសកម្ពុជាយើងអាចដាក់ថាមពលសូឡានឹងចូលបានប៉ុន្មានព្រោះថាដោយសារវារំញ័រវាអីចឹងអញ្ចឹងកម្រិតនៃការដាក់ហ្នឹងមិនមែនចិត្តដាក់សេរីទេគឺមានកម្រិតរបស់វាហើយជាការគណនារបស់អ្នកសិក្សារបស់ ADB ដែលយើងបានធ្វើក្នុងការរៀបចំផែនការមេនោះយើងឃើញថាក្នុងមួយឆ្នាំអាចថាពី200ទៅ300មេហ្គាវ៉ាត់អញ្ចឹងក្រសួងក្នុងនាមរាជរដ្ឋាភិបាលបានកំណត់ថា20ទៅ30%នៃនេះយើងនឹងប្រគល់អាហ្នឹងដើម្បីឲ្យទៅជាកូតាប្រគល់ឲ្យអនុញ្ញាតឲ្យអញ្ចឹងអនុញ្ញាតឲ្យអ្នកដែលចង់ដាក់សូឡាលើដំបូលហ្នឹងទាំងរោងចក្រសហគ្រាសទាំងសន្តាគារអាជីវកម្មអាគារធំធំរហូតដល់ប្រជាពលរដ្ឋយើងអញ្ចឹង20ទៅ30%ឧទាហរណ៍ថាខ្ញុំលើកថា 30% នៃ200មេហ្គាវ៉ាត់ចុះវា60មេហ្គាវ៉ាត់អញ្ចឹង60ហ្នឹងឲ្យនៅក្នុងឆ្នាំហ្នឹងជាងឆ្នាំហ្នឹងយកមកបែងចែកអ្នកខ្លះសុំ10គីឡូអ្នកខ្លះសុំ5គីឡូអ្នកខ្លះអីរោងចក្រធំធំសុំ1មេហ្គាវ៉ាត់2មេហ្គាវ៉ាត់អីចឹងយើងបូករួមទៅយើងឲ្យតែប៉ុណ្ណឹងឲ្យអស់កូតាហ្នឹងត្រូវចាំដល់កូតាឆ្នាំក្រោយមួយទៀតហ្នឹងជានីតិវិធីនៃការរៀបចំការផ្ដល់សិទ្ធិឲ្យជាប្រជាពលរដ្ឋយើងដើម្បីកុំឲ្យទី1ឲ្យបានទទួលបានផលទាំងអស់គ្នាផងហើយទី2កុំឲ្យប៉ះពាល់ដល់ការផ្គត់ផ្គង់ដែលរំខានទៅដល់ការផ្គត់ផ្គង់អគ្គិសនីឲ្យដល់ប្រជាពលរដ្ឋដទៃនិងអ្នកប្រើប្រាស់ដទៃទៀតផងខ្ញុំគិតថាមានប៉ុណ្្នឹងហើយបើឯកឧត្តមប្រធានមានអីបន្ថែមទៀតសូមជួយខ្ញុំសូមអនុញ្ញាតបន្ថែមតែបន្តិចទេសូមថាពាក់ព័ន្ធនឹងប្រយោជន៍ចំពោះប្រជាពលរដ្ឋលើនេះទេដោយអ្វីដែលជាគោលការណ៍របស់រាជរដ្ឋាភិបាលគឺដោយអ្វីដែលអេតមទីណរិនបានលើកឡើងអញ្ចឹងសម្រាប់ឆ្នាំដំបូងនេះគឺជាឱកាសសម្រាប់អ្នកប្រើប្រាស់ដែលបានដំឡើងប្រព័ន្ធពលឺព្រះអាទិត្យរួចហើយនេះក្រសួងបានអនុញ្ញាតជាគោលការណ៍ថាឲ្យតែគាត់មកធ្វើស្វ័យប្រកាសគឺយើងឲ្យអូតូម៉ាទិកឲ្យគាត់ទៅជាស្របច្បាប់ប៉ុន្តែផ្ទុយមកវិញប្រសិនបើគាត់មិនបានមកធ្វើស្វ័យប្រកាសតាមការអំពាវនាវរបស់អាជ្ញាធរអគ្គិសនីកម្ពុជាទេគាត់នឹងត្រូវតម្រង់ជួរដោយអ្វីដែលអេដាមទីណរិនបានលើកឡើងមានន័យថារងចាំកូតានៅឆ្នាំបន្តបន្ទាប់ដែលអគ្គិសនីកម្ពុជានឹងផ្ដល់ជូនប្រចាំឆ្នាំប៉ុន្តែសម្រាប់ឆ្នាំដំបូងនេះឲ្យតែគាត់បានដំឡើងរួចហើយគាត់កំពុងប្រើប្រាស់ហ្នឹងគាត់មកធ្វើស្វ័យប្រកាសគាត់នឹងបានប្រយោជន៍នេះអូតូម៉ាទិកដោយអត់មានកំណត់អំពីទំហំទេអញ្ចឹងនេះជាឱកាសហើយសម្រាប់គាត់អញ្ចឹងហើយបានអាជ្ញាធរអគ្គិសនីកម្ពុជាជូនដំណឹងនៅថ្ងៃទី15ខែធ្នូឆ្នាំ2023នៅពេលដែលឃើញមានអ្នកមកដាក់ស្វ័យប្រកាសតែ94អ្នកយើងគិតថានៅមានច្រើនទៀតខ្លាចគាត់អត់ទាន់បានទទួលព័ត៌មានខ្លាចគាត់បាត់បង់ឱកាសនេះអញ្ចឹងហើយបានយើងចេញលិខិតជូនដំណឹងលើកទី2ដើម្បីអំពាវនាវឲ្យគាត់មកធ្វើស្វ័យប្រកាសអញ្ចឹងគោលបំណងនៃការចេញលិខិតលើកទី2នេះគឺគោលបំណងដើម្បីជួយអ្នកប្រើប្រាស់ដែលបានដំឡើងពលឺព្រះអាទិត្យនេះសុទ្ធសាធអត់មានទៅការគៀបសង្កត់អីទេគឺជាប្រយោជន៍របស់គាត់ពិតប្រាកដបាទសូមអរគុណ